This is where madmen, missionaries, relief workers, journalists, and backpackers and westerners come to behave badly. ខ្ញុំក៏ជាខ្មែរទទួលស្គាល់ថាខ្ញុំនេះក៏មិនល្អជាងគេនៅប្រមាណទេគ្រាន់តែចង់ឲ្យពួកគាត់សុបាយអបសបស្រាយដល់មិត្តនៅស្រុកគេស្រុកយើងឯងលើកមានទេសចរយន្តហោះចុះហោះឡើងហោហែមកកាត់បានជាការងារអ្នកធ្លាប់វិជ្ជាមានការមានផ្លែលើមកបន្តិចបន្តួចបន្តុកគ្នាក៏មិនកើតដែរសង្ឃឹមថាចៃបានយល់ពីខ្ញុំហើយណាចៃ ជាជ្រាបចុះដៃដោយព្រៃអន្តរជាតិគួតលើកង់3វាពីនឹងធ្លាក់ទាំង3បុណ្យអាស៊ីបារាំងប្រហែលខ្លែងពីនឹងឈីបានតែអារម្មណ៍ដល់បងចាន់ធីជីកតុកតុកជួនដល់សុកចំការបង្ហាត់ពួកគាត់រៀបស្រេចក្រមាឲ្យភ្លុះថ្នោតជួបពុកតាអចារ្យបដូររួចជាតិគ្នារូបឯងនឹងសូរ៉ាយូយូជួមម្ដងបងបង្ហាត់ពីសាបងជួយជួបគ្នាអន្តន័យកថាសួស្ដីចាប់ដៃគ្នាមកបាយក៏បានព្រោះពេលសពថ្ងៃរូបឯងបរិស្ថានអូណូកុំមកបាក់អូណូជីបួនអ្ន
ូនតែរួចខ្លួនបាជីស៊ីក្លូបាទុំខ្លាំងអូគេមកយកលោកបារាំងទៅកាន់ហ៊ីសហូ